Dũng lúc xưa bạn khởi, bạn hộp sách buộc, ảnh tình này bẹp nà đá. Sự bệnh trong hộp sách buộc, rưu bạn hộp sách buộc, chi à hà. Mình hẹt phết tiếng lõ nâng ạc rõ khát lắng, chung buộc ảnh ác gồn. Nước nông video ní, chứ đá sô bệnh trình, xôm vô ca bó sải. Sự bệnh khởi hộp sách buộc, tớ vì miên ảnh tình này dàng nà đá. Sự bệnh khởi buộc trần, bà sân bà nẹ, sự bệnh khởi thà. ខ្លួនបានហូបពោះឆ្អិនជាប្រភពនៃប្រាប់ឲ្យប្រយ័ត្ននិងពីសន្តិរបស់ខ្លួនពេលប្រើជាមួយមនុស្សចិត្តស្និទ្ធគូស្នេហ៍នឹងដៃគូរកស៊ីពាក្យរបស់អ្នកអាចធ្វើឲ្យមានការយល់ច្រឡំបង្កឲ្យមានទំនាស់ជាមួយដៃគូសន្តានីជាពិសេសក្នុងរឿងស្នេហាអាចឈានដល់ការប្រឆាដោយសន្តិមិនចេះគិតសុបិនឃើញពោះឆៅផ្ទុយពីពោះឆ្អិន សបិនឃើញពោះឆៅជាសញ្ញាសំណាងក្នុងរឿងស្នេហានិងហិរញ្ញវត្ថុអំឡុងពេលនេះការងារនិងត្រូវបានទទួលស្គាល់ដែលនាំឲ្យប្រាក់ចំណូលកើនឡើងចំពោះស្ត្រីនិងមាននរណាម្នាក់សូមសហការបើកអាជីវកម្មជាមួយសបិនឃើញហូបពោះស្ងោវាជាសញ្ញាប្រមានអំពីគ្រោះថ្នាក់ចូលប្រយ័ត្នចំពោះអ្វីគ្រប់យ៉ាងដែលនៅជុំវិញខ្លួនមិនថាសកម្មភាពខ្លួនឯង មនុស្សជាស្និទ្ធមិត្តរួមការងារលុយកាក់និងសុខភាពផងដែរក្នុងរឿងស្នេហាប្រសិនបើអ្នកនៅលីវសុបិននេះវាមានន័យថាដៃគូរបស់អ្នកមិនទាន់មកដល់ទេឯអ្នករៀបការហើយចូលប្រយ័ត្នជំនួសជាមួយមនុស្សជាទីស្រឡាញ់សុបិនឃើញបានហូបពោះជៀនបកស្រាយថាការងារជីវិតផ្ទាល់ខ្លួនរួមទាំងស្នេហានិងមានមនុស្សមកជួយជ្រោមជ្រែង ប្រសិនបើប្រឈមនឹងបញ្ហាពេញខ្លួនឯងហូបពោះជៀនបើជាថាការចំណាយធំជាងចំណូលក៏ប៉ុន្តែវាមិនជាបញ្ហាចោតខ្លាំងនោះទេត្បិតអ្នកនឹងមានសំណាងឈ្នះការផ្សងរង្វាន់ផ្សេងៗសុបិនឃើញហូបពោះអាំងសុបិនឃើញហូបពោះអាំងឬដុតវាមានន័យថាអ្នកនៅលីវមានឱកាសជួបគូព្រេងដែលអាចឈានដល់ដំណាក់កាលរៀបការ ចំពោះអ្នកធ្វើការបានហូបពោះអាំងក្នុងសុបិនវាមានន័យថាការងារនេះមានឱកាសអភិវឌ្ឍយ៉ាងរហ័សប៉ុន្តែចូលប្រយ័ត្នចំពោះសុខភាពព្រោះអាចកើតជំងឺរ៉ាំរ៉ៃអរគុណបងប្អូនទាំងអស់គ្នាសុបិនឃើញហូបសាច់ពោះគឺមានតែប៉ុណ្្នឹងទេប្រសិនជាបងប្អូនទាំងអស់គ្នាពេញចិត្តជាមួយនឹងវីដេអូមួយនេះសូមកុំភ្លេចចុច Like ប្រសិនជាបងប្អូនទាំងអស់គ្នាមិនទាន់បានចុច Subscribe សូមចុច Subscribe បន្តមកទៀតសូមចេះសញ្ញារុកគណ្ដឹងសូមអរគុណ